ជាបន្តទៅនេះសូមស្វាគមន៍រាល់ការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិក លោកតាតតានីសូមអញ្ជើញតាមដានស្ដាប់នៅមេត្តាការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននូវកម្មវិធីផ្សាយសម្រាប់ថ្ងៃពុធ៤រោចខែមិថុនាឆ្នាំវកអត្តសកពុទ្ធសករាជ2015ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានលោកកឹមសុខផ្ដាំព្រះអង្គបុត្របន្តិញឲ្យអនុវត្តបណ្ដាំរបស់លោកមួយចំនួនសកម្មជនបង្កអ្នកស្រីទេបនីទទួចឲ្យរដ្ឋាភិបាលកុំចាត់ទុកពលរដ្ឋជាសត្រូវគណៈបកនយោបាយបង្ហាញទស្សនៈផ្សេងគ្នាចំពោះការកែច្បាប់ស្ដីពីគណៈបកនយោបាយអត្តបទចំណេះដឹងទូទៅស្ដីអំពី អង្គការជាណូណាភាគទី16ចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនៅបានស្ដាប់នៅនេតិស្វែងយល់ពីភាសាបាលីខ្មែរចាសអរលោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានលោកកឹមសុខផ្ដាំព្រះអង្គបុត្របន្តិញឲ្យអនុវត្តបណ្ដាំរបស់លោកមួយចំនួន លោកឈឹមកឹមត្រីរាយការណ៍ជូនព័ត៌មាននេះអ្នកខ្លាមើលស្ថានភាពសង្គមនិងនយោបាយលោកគឹមសុខដែលកំពុងរងបណ្ដឹងពីលោកហ៊ុនសែនទាក់ទងនឹងការចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាជាអ្នកសម្លាប់លោកបណ្ឌិតកែមលីនោះបានលើកឡើងថាបើសិនជាបាត់វត្តមានរបស់លោកមួយរយៈដោយការជាប់ពន្ធនាគាររឺរហូតដល់បាត់បង់ជីវិតដោយប្រការណាមួយនោះលោកថាព្រះអង្គបុត្របន្តិញនឹងអនុវត្តបណ្ដាំរបស់លោកមួយចំនួន លោកគឹមសុខឲ្យដឹងបែបនេះធ្វើឡើងក្រោយពេលរុកលោកបានជួបពិភាក្សារឿងកិច្ចការងារសំខាន់មួយចំនួនជាមួយនឹងព្រះអង្គបុត្របន្ទិញស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុតិធធម៌សង្គមកាលពីព្រឹកថ្ងៃទី 14 ខែកុម្ភៈម្សិលមិញនេះបណ្ដាំដែលលោកគឹមសុខអះអាងថាព្រះអង្គបុត្របន្ទិញនឹងបន្តធ្វើដោយភាពក្លាហាននោះរួមមាន 1 ចម្រាញ់ការបង្រួបបង្រួមក្រុមអ្នកនយោបាយជាប្រជាធិបតេយ្យដើម្បីជាបង្អែកសង្គមឈ្នះរបស់ប្រជារាស្ត្រទី 2 លើកទឹកចិត្តពលរដ្ឋឲ្យក្លាហានអនុវត្តសិទ្ធិរបស់ពួកគាត់ក្នុងការចូលរួមតស៊ូមតិស្របតាមរដ្ឋធម្មនុញ្ញលោកគឹមសុខបន្តលើកឡើងថាជាប្រវត្តិសកលពួកមេដឹកនាំកំអែលកុម្មុយនីសកម្រចាញ់គូប្រជែងនយោបាយរបស់ខ្លួនណាស់តែពិតជាកម្រឈ្នះស្មារតីរួមកម្លាំងប្រជាធិបតេយ្យធំរបស់ប្រជាពលរដ្ឋទោះជាយ៉ាងណាក៏ដោយលោកគឹមសុខបានកំពុងរងបណ្ដឹងពីលោកហ៊ុនសែនបញ្ជាក់ថាគោលដៅប្រទេសកម្ពុជាមួយមានដំណើរផ្ល
ចុះថ្ងៃទី13ខែកុម្ភៈនេះបានបញ្ជាក់ថាលោកគឹមសុខត្រូវអញ្ជើញចូលខ្លួនទៅបំភ្លឺនៅតុលាការតាមបណ្ដឹងរបស់លោកហ៊ុនសែនលើថ្ងៃទី17ខែកុម្ភៈឆ្នាំ2017ខាងមុខនេះនៅវិលីមម៉ង 9ព្រឹកនៅក្នុងនាយកានេះទៀតសតុលាការស្លានដំបងរាជធានីភ្នំពេញបានបង្ខំបញ្ជាទៅកាន់មន្ត្រីនគរបាលយុតិធធម៌នៅយ៉ាកអ្នកនាយកដ្ឋានអន្តរប្រវេសន៍ក្រសួងមហាផ្ទៃដែលត្រូវត្រួតពិនិត្យតាមច្រកព្រំដែនផ្លូវគោក
ដែលបានបញ្ជាឲ្យរដ្ឋមន្ត្រីហ៊ុនសែនធ្វើការប្រជុំជាមួយនាយករដ្ឋមន្ត្រីហ៊ុនសែនហើយបើពិតជាខុសមែននោះលោកគឹមសុខទទួលខុសត្រូវនៅអ្វីដែលលោកបាននិយាយលោកគឹមសុខបានអំពាវនាវដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យប្រគល់ប្រជែងដោយសេចក្តីថ្លៃថ្នូរខ្ញុំឈឹមគឹមត្រីវិសុខម៉ែប៉ុកKPR រីកាពីរិទ្ធនីភ្នំពេញ
សកម្មជនបង្កកអ្នកស្រីទេបនីទទួលឲ្យរដ្ឋាភិបាលកុំចាត់ទុកពលរដ្ឋជាសត្រូវលោកសុកសានជម្រាបជូននៅព័ត៌មាននេះសកម្មជនដីធ្លីនៅបង្កកដែលកំពុងជាប់ឃុំនៅពន្ធនាគារបានទទួលឲ្យមេដឹកនាំរដ្ឋាភិបាលកុំចាត់ទុកប្រជាពលរដ្ឋរងគ្រោះជាសត្រូវដោយថាគួរដោះលែងពួកគេឲ្យមានសេរីភាពវិញ ក្រោយពីបានផ្ដល់ចម្លើយក្នុងបន្ទប់សវនាការសួរដេញដោលនៅសាលាធរនៅព្រឹកថ្ងៃពុធនេះតំណាងសកម្មជនដីធ្លីតំបន់បង្កកអ្នកស្រីទេវនីបានថ្លែងថាការចោទប្រកាន់របស់តុលាការមកលើអ្នកស្រីគឺធ្វើឡើងដោយសារលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្អប់ខ្ពើមនិងចាត់ទុកពលរដ្ឋរងគ្រោះដោយបញ្ហាដីធ្លីថាជាសត្រូវអ្នកស្រីបន្តថាការដែលតុលាការបន្តឃុំខ្លួននេះគឺដោយសារហេតុផលនយោបាយច្រើនជាង ដោយថាចំពោះករណីនេះបើគ្មានអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីទេអ្នកស្រីក៏មិនអាចមានសេរីភាពឡើងវិញឡើយអ្នកស្រីទេវនីបានទទូចឲ្យលោកហ៊ុនសែននិងតុលាការលើកលែងការចោទប្រកាន់ដោយថាដើម្បីបង្ហាញថាលោកហ៊ុនសែនជាថ្នាក់ដឹកនាំល្អរបស់កម្ពុជាដែលមិនចាត់ទុកពលរដ្ឋរងគ្រោះជាសត្រូវលោកសឹងសែនករណាមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់ផ្នែកសិទ្ធិមនុស្សរបស់សមាគមអាតហុក ដែលមានវត្តមាននៅក្នុងបន្ទប់សវនាការនោះដែរបានឲ្យដឹងថាមកទល់នឹងពេលនេះតុលាការមិនទាន់បានស្វែងរកភស្តុតាងដែលបង្ហាញថាអ្នកស្រីទេវនីបានដឹកនាំបង្កឲ្យមានហិង្សានៅក្បែរផ្ទះលោកហ៊ុនសែនកាលពីឆ្នាំ2013នោះទេលោកបន្តថានៅក្នុងបន្ទប់សវនាការនាព្រឹកនេះតុលាការមិនបានយល់ព្រមតាមសំណើរបស់មេធាវីកាពីដែលស្នើឲ្យបង្ហាញវីដេអូក្នុងកាមេរ៉ាសុវត្ថិភាពនៅផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេ លោកក៏បានចូលរួមអំពាវនាវឲ្យតុលាការទម្លាក់បទចោទប្រកាន់ប្រសិនបើពុំអាចរកឃើញថានៅស្រីទេវនីមានប្រវត្តិទេនោះនៅព្រឹកថ្ងៃពុធនេះចៅក្រមសាលាធរលោកញ៉ូវថុលមានប្រសាសន៍ថាតុលាការនឹងប្រកាសសាលដីកាករណីសកម្មជនបង្កកនៅស្រីទេវនីនៅថ្ងៃទី23ខែកុម្ភៈឆ្នាំ2007ខណៈឃុំខ្លួនអស់រយៈពេលជាង5ខែមកហើយ កាលពីថ្ងៃទី8កញ្ញាឆ្នាំ2006សាលាដំបងក្រុងព្រំពេញបានសម្រេចបន្តឃុំខ្លួនសកម្មជនដីធ្លីបង្កកនៅស្រីទេវនីនៅពន្ធនាគារព្រៃសរពាក់ព័ន្ធនឹងសំណុំរឿងបង្កហិង្សានៅជិតផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីបួនឆ្នាំមុនប៉ុន្តែការចោទប្រកាន់នេះត្រូវបានសកម្មជនបង្កកទាមទាររដ្ឋាភិបាលបញ្ចេញវីដេអូឃ្លីបក្នុងកាមេរ៉ាសវត្ថិភាពក្នុងផ្ទះនាយករដ្ឋមន្ត្រីដោយថាដើម្បីបង្ហាញពីភាពពិត តែតុលាការមិនបានយកមកបង្ហាញនោះទេខ្ញុំសុកសានវិជ្ជុខ្មែរប៉ុស KPR រីការពីភ្នំពេញគណៈបកនយោបាយបង្ហាញទស្សនៈផ្សេងគ្នាចំពោះការកែច្បាប់ស្ដីពីគណៈបកនយោបាយលោកពេជ្រវិស្នារីការជូនព័ត៌មាននេះ គណៈបកនយោបាយមួយចំនួនបានបង្ហាញការគាំទ្រឲ្យមានការកែច្បាប់ស្ដីអំពីគណៈបកនយោបាយតាមការចង់បានរបស់លោកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាដែលកំពុងតែកាន់អំណាចប៉ុន្តែគណៈបកខ្លះបានជំទាស់ទៅនឹងការវិសោធនកម្មច្បាប់មួយនេះខ្លឹមសារសំខាន់ក្នុងសេចក្តីស្នើច្បាប់ស្ដីអំពីគណៈបកនយោបាយមាត្រាថ្មីនេះមួយចំនួនដែលនឹងកែប្រែនិងបន្ថែមលើច្បាប់ស្ដីអំពីគណៈបកនយោបាយនេះរួមមាន ការហាមប្រានប្រធាននិងអនុប្រធាននៃគណៈបកនយោបាយនិងសមាជិកនៃគណៈកម្មាធិការនាយកឬគណៈកម្មការចង្ត្រៃឬអង្គការសមមូលនិងគណៈកម្មការនាយកឬគណៈកម្មការអចង្ត្រៃនៃគណៈបកនយោបាយមន្ត្រីជាបុគ្គលដែលជាទណ្ឌបណ្ឌិតជាប់ទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬបទមិនឈឹមដោយគ្មានការព្យួរទោសនោះឡើយបុគ្គលឬសមាជិកទាំងនោះត្រូវបាត់បង់នៅទូនាទីរបស់ខ្លួនបើសម័យខ្លួនត្រូវបានផ្ដន់ធាទោស លើកលែងតែទោសទាំងនោះត្រូវបានលើកលែងពីព្រះមហាក្សត្រមាត្រា94ថ្មីចែងថាតុលាការអាចរំលាយគណៈបកនយោបាយបានបើសិនជាគណៈបកនោះធ្វើឲ្យមានអបគមធ្វើវិធូសនាប្រឆាំងរបបប្រជាធិបតេយ្យធ្វើឲ្យប៉ះពាល់ដល់សន្តិសុខនៃរដ្ឋបង្កើតកម្លាំងប្រដាប់អាវុធនិងញុះញង់ដែលអាចនាំឲ្យមានការបាក់បែកជាតិព្រមទាំងគណៈបកនយោបាយណាដែលស្ថិតនៅក្រោមចំណុះឬការបង្គាប់បញ្ជារបស់គណៈបកនយោបាយបរទេស ឬរបស់រដ្ឋាភិបាលបរទេសប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យលោកមុំស្នងដូបានគាំទ្រឲ្យធ្វើវិសោធនកម្មច្បាប់នេះលោកមុំស្នងដូថែមទាំងជំរុញឲ្យប្រើច្បាប់នេះទៅរំលាយគណៈបកសង្គ្រោះជាតិចោលទៀតផងលោកញឹកវិនឆៃដែលជាប្រធានគណៈបកខ្មែររួមជាតិ
បានគាំទ្រចំពោះការធ្វើវិសោធនកម្មច្បាប់នយោបាយនេះដែរប៉ុន្តែលោកព្រួយបារម្ភថាការអនុវត្តច្បាប់នោះជាក់ស្ដែងមិនមានតម្លាភាពរវាងគណៈបកមានអំណាចនិងបកនយោបាយផ្សេងទៀតអ្នកនាំពាក្យគណៈបកសម្ព័ន្ធដើម្បីលទ្ធិប្រជាធិបតេយ្យលោកពូគៀបានគាំទ្រផងនិងមិនគាំទ្រផងចំពោះការធ្វើវិសោធនកម្មច្បាប់នយោបាយថ្មីនេះ ចំណែកឯគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកសោមអ៊ីងអណោះវិញមានប្រសាសន៍ថាច្បាប់នេះអាចធ្វើឲ្យប៉ះពាល់ដល់បកដែលទើបបង្កើតថ្មីនាពេលខាងមុខនិងក៏ប៉ះពាល់ផងដែរដល់គណៈបកសង្គ្រោះជាតិមុនគេដោយលោកថាគណៈបកកណ្ដាលអំណាចកំពុងតែមានចេតនាមិនល្អដើម្បីរាំងខ្ទប់ដៃគូប្រកួតរបស់ខ្លួនផ្ទុយពីរដ្ឋធម្មនុញ្ញប្រធានគណៈកម្មការជំនាញនៃរដ្ឋសភាមកពីគណៈបកសង្គ្រោះជាតិក៏បានទាមទារឲ្យមានការពន្យារពេលការកែ
ប៉ុន្តែត្រូវបានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានប្រាប់ថាសេចក្តីស្នើវិសោធនកម្មច្បាប់នេះគឺបកប្រជាជននឹងដាក់ទៅរដ្ឋសភាអនុម័តយ៉ាងយូរនៅចុងខែកុម្ភៈនេះការពីពេលថ្មីៗនេះលោកហ៊ុនសែនបានមានប្រសាសន៍ដដែលថាហាមិនអោយអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយនោះឡើយដែលទំនើងសំដៅទៅលើលោកសំរង្ស៊ី ប៉ុន្តែលោកសំរង្ស៊ីបានប្រកាសលាលែងពីប្រធានគណៈបកសង្គ្រោះជាតិមុនពេលច្បាប់នេះចេញទៅទៀតដែលត្រូវបានអ្នកវិភាគយល់ថាធ្វើឲ្យគណៈបកកាន់អំណាចដាច់ផ្ងារជើងខ្ញុំពេជ្រវាសនាវិជុខ្មែរប៉ុស្តិ៍ KPR ភ្នំពេញ ស្ដាប់វិជុខ្មែរប៉ុស្តិ៍ លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចាប់តែត្រឹមប៉ុណ្ណេះ ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាកទី16នៅថ្ងៃទី23ខែមេសាម៉ោង5:09ព្រឹកមិត្តសួយជាតំណាងអង្គការមានវិរៈសេនីយ៍ឯងលេងវាងអល់ស្លៀកពាក់ឯកសណ្ឋានយ៉ាងស្អាតដើរជាមួយមានកាន់បញ្ជីមួយសន្លឹកក្នុងដៃបណ្ដាគ្នាចូលទៅកាន់សាលាសហ័យ រួចចេញបញ្ជាឲ្យទៅកាន់ទីលំនៅរៀងៗខ្លួនយ៉ាងយូរកន្លះម៉ោងដើម្បីស្លៀកពាក់ឯកសណ្ឋានឲ្យបានត្រឹមត្រូវដើម្បីទៅទទួលសម្ដេចឪដែលព្រះអង្គយាងមកតាមឧទ្ធម្ភាគចៈចតនៅក្បែរភ្នំថបដីលុះនាយទាហានទាំងអស់នោះវិលមកជួបជុំគ្រប់ចំនួនតាមបញ្ជីស្រេចបាច់ក៏ហែក្បួនពីសាលាសហ័យទៅកាន់សាលាខេត្តបាត់ដំបងដែលមានឡានកម្ម៉ង់6គ្រឿងរៀបជាក្បួនរងចាំនៅទីនោះជាស្រេច នីតិហ៊ីនទាំងអស់នោះក៏ឡើងឡានទាំងទឹកមុខញញឹមថ្ងៃដដែលម៉ោង1:40កបួនឡានកម្ម៉ង់ទាំង6គ្រឿងដដែលដឹកនីតិហ៊ីនស្លៀកពាក់ឯកសណ្ឋានយ៉ាងស្អាតជិះច្រើនរយអ្នកទៀតខ្លះឈរខ្លះអង្គុយខ្លះជិះលើដំបូលប្រជិះជាន់លើគ្នានៅខាងមុខក្បួនមានឡាន10មួយគ្រឿង និងឡង់រវាមួយគ្រឿងដែលមានមេខ្មែរក្រហមដបអ្នកជិះជាអ្នកនាំផ្លូវមានកំភ្លើងខ្លីនៅចង្កេះគ្រប់គ្រប់គ្នាខាងក្រោយក្បួនមានឡានកម្ងងមួយគ្រឿងទុកយោធាក្មេងៗប្រមាណ30នាក់កាន់កំភ្លើងអាវ៉ៃកែងនៅដៃគ្រប់គ្រប់គ្នាជាអ្នកហែហោមការពារយោធាក្មេងៗទាំងនេះមុខញញឹមសោយស្ញេញស្ញាញដោយស្វាបានចែកសប្បាយរីករាយត្រេកអរណាស់ ព្រោះនឹកស្មានថាបានឃើញសម្ដេចឪមុនគេយោធាក្មេងៗទាំងនោះមិនបានដឹងតតែសោះនៅក៏ល្បីរបស់អង្គការដែលបញ្ឆោតប្រមូលជនជាតិរបស់ខ្លួនសពតែនីតិហានធំៗដឹកយកទៅសម្លាប់ចោលលេងៗទៅទេយ៉ាងនោះទេក្បួនឡានទាំង9គ្រឿងហែចាក់ចេញពីសាលាខេត្តបាត់ដំបងបោះឆ្លងស្ពានសង្កែតាមស្ពានចាស់ទៅកាន់ផ្លូវជាតិលេខ5លោកក្បួនឡានបោះចេញផុតពីស្ពានលោកវិរៈសេនីយ៍ឯកមូលសារី និយាយសឹកសឹកជម្រាបលោកឡុងរ៉ាអុលថាព្រះតេជគុណអាអស់នេះបញ្ឆោតពួកយើងយកទៅសម្លាប់ទេលោកលេងរ៉ាអុលប្រមានថាមាត់ស៊ីអំបិលប្រហុកមិនត្រូវនិយាយដូច្នេះទេក្បួនឡានទាំង9គ្រឿងបើកបបបានតែ30គីឡូម៉ែត្រក្នុងមួយម៉ោងតែប៉ុណ្ណោះព្រោះផ្លូវជាតិលេខ5ខូចខាតមិនដែលបានជួសជុលឡើងវិញទេក្នុងរយៈពេល5ឆ្នាំនៃសង្គ្រាមនេះឡានរលាក់ធ្វើឲ្យអ្នកជិះស្ទើរធ្លាក់ពីលើឡានក្បាលនិងក្បាលទង្គិចគ្នាជាញឹ
ក្បួនឡានក៏មកដល់ភូមិកាច់រទេះឡានរលាក់ខ្លាំងពេកក្បាលមូសារីក៏ស្រាប់តែទង្គិចក្បាលលែងរអល់យ៉ាងខ្លាំងមូសារីយកដៃអង្អែកក្បាលបណ្ដើភ្នែកសម្លឹងទេសភាពភូមិកាច់រទេះដល់ស្ងាត់ជ្រៀតបណ្ដើលោកធ្លាប់ចេញចូលភូមិនេះគ្រប់ច្រកល្ហកលោកក៏កេះលោកលែងរអល់ម្ដងទៀតព្រមទាំងសឹកថាព្រះតេជគុណកុំទុកចិត្តពួកវាអសោះយើងគួរលៃលោករំដោះខ្លួនណា ទីនេះជាភូមិកៃរទេមានសភាពស្ងាត់ល្អណាស់ទាំងប្រជាជនទាំងខ្មែរក្រហមគ្មានឃើញម្នាក់ឡើយពួកយើងមានគ្នាច្រើនរយនាក់អ្នកបើកបរឡានក៏គ្នាយើងក្រុមវាមានតែ40នាក់ប៉ុណ្ណោះទេពេលនោះលោកលេងរ៉ុលបែរជាមួម៉ៅក៏តែកំភ្លៀងលោកមូសារីមួយដៃយ៉ាងដំណំរួចក៏ច្រើនដេញចុះពីឡានលោកមូសារីត្រូវតែបង្ខំចិត្តនៅស្ងៀមម្ដងទៀត ក្បួនឡានទាំងប្រាំបួនគ្រឿងបងមកដល់ផ្លូវបំបែកទៅស្ដាំក៏កាច់ចូលទៅកាន់ភ្នំថបដីនីតិហេតុដែលជិះឡានកំងទាំងប្រាំគ្រឿងផ្សេងនោះមានទឹកមុខញញឹមព្រោះសង្ឃឹមថាមានតែក្រុមខ្លួនទេដែលបានលុតក្រាបសម្ដេចឪមុនគេដើម្បីជារង្វាន់លើកទឹកចិត្តសម្ដេចឪមកតែនឹងដំឡើងឲ្យអាត្មាអញបានមួយក្រឹតទៀតជាពុំខានចំណែកនីតិហេតុដែលជិះក្នុងកំងជាមួយមួសារី ដោយបានលើពាក្យសឹកសៀវក៏ប្រែទឹកមុខទៅជាជូរដោយស៊ីក្រូចឆ្មាទៅវិញក្បួនឡានទាំង9គ្រឿងក៏ឈប់សំចតនៅភូមិឆ្លៀវចម្ងាយ3គីឡូម៉ែត្រខាងជើងភ្នំថបដីពេលនោះឡានស៊ីបនិងឡង់រវ៉ាដែលមេខ្មែរក្រហមទាំង10នាក់ជិះនោះក៏បែរត្រឡប់មកក្រោយរួចស្រែកបញ្ជាដេញឲ្យពួកទីតិហ៊ានទាំងនោះចុះពីឡានព្រមទាំងហាមថាមិនបាច់ឲ្យយកអ្វីមកតាមខ្លួនឡើយចូលសម្រាកនៅទីនេះសិនចុះ ចំណែកយើងនាំឡានទាំងអស់ទៅទីក្រុងបាត់ដំបងដើម្បីនឹងដឹកអ្នករត់តការផ្សេងៗមកបន្ថែមទៀតលោកក្បួនឡានទាំង9គ្រឿងបោះចេញផុតបន្តិចលោកមូសារីអត់ទ្រាំមិនបានក៏ស្រែកបញ្ជាថាព្រះតេជគុណទាំងអស់គ្នាក្នុងនាមខ្ញុំជាមេតបម្នាក់ខ្ញុំសូមចេញបញ្ជាជំនួសលោកលេងរ៉ុលពេលនេះអាសន្នមកដល់យើងទាំងអស់គ្នាហើយដូច្នេះបើមានក្របកំភ្លើងបាញ់ស្រោចមកលើយើង សូមលោកដែលនៅមិនតន់ស្លាប់ត្រូវតែរួមកម្លាំងគ្នារត់សម្រុកចូលដណ្ដើមអាវុធពីខ្មាំងមកវិញដើម្បីតទល់រួចពីក្តីស្លាប់ពាក្យបញ្ជាក៏ត្រូវចាប់ត្រឹមនេះព្រោះឃាតករចាប់ផ្ដើមបាញ់កំភ្លើងធំឬដូចរន្ទះស្រោចមកលើចេញមកពីទិសទាំង8នីតិហេតុទាំងអស់នោះដួលស្លាប់ក៏លើគ្នាចំណែកលោកមូសារីលោកគ្រីអាសន្នមកដល់យ៉ាងនេះលោកក៏ដោះអាវយន្តលើកទូលើក្បាល មាត់ជីបអូជីបអូចនៅកូនមេដាបៃតាអំពីវនាលគ្រប់បែបយ៉ាងដៃរបស់លោកអូទីនីតិហ៊ានបីនាក់ឲ្យរត់តាមលោកគឺវីរៈសេនីយ៍ឯកពលសឿនលោកអនុសេនីយ៍តូខុននិងលោកម្នាក់ទៀតមិនស្គាល់ឈ្មោះលោកកិច្ចចេញផុតពីលានមរណៈហើយយប់នោះនីតិហ៊ានដាក់បួនអ្នកក៏សម្រេចបំបីគ្នាទៅកាន់ទិសដៅរៀងៗខ្លួនក្រោយមកលោកអនុសេនីយ៍តូខុនត្រូវខ្មែរក្រហមចាប់ខ្លួនបានហើយបាញ់សម្លាប់ចោលនៅភ្នំសំពៅ ចំណែកលោកមូសារីបានទៅពួនសំណាក់នៅក្នុងភូមិរនាមដូនសំអង្គការដាក់ទិសឲ្យលោកខ្វៀលគោអស់រយៈពេល4ឆ្នាំចំណែកលោកពលសឿននិងមេតបម្នាក់ទៀតនោះបាត់មុខរហូតក្បួនឡានទាំង9គ្រឿងក៏បោះត្រឡប់មកកាន់ផ្លូវជាលេខ5វិញមកដល់ហើយក៏សំចតនៅទីនោះមួយសន្ទុះស្រាប់តែមានឡានឡង់រវ៉ាមួយគ្រឿងបោះមកឈប់សំចត ទល់ពីមុខរួចបញ្ជាអ្នកបើកបរ6នាក់ថ្មីជំនួសអ្នកមុនដែលគេដឹកយកទៅបានចោលនៅខាងត្បូងនោះបន្តិចមេខ្មែរក្រហមបង្គាប់ឲ្យអ្នកបើកបរ6នាក់ថ្មីដោះលេខឡានក្រវ៉ាត់ចោលរួចបញ្ជាឲ្យបើកបរចូលទៅកាន់ទីក្រុងបាត់ដំបងវិញតាមពួកវាថ្ងៃដដែលវេលាម៉ោង2រសៀលឡានកំងបួនគ្រឿងបោះចូលមកក្នុងបរិវេណសាលាខេត្តបាត់ដំបងរៀបក្បួនដឹកនាំនិមឺនអ្នករដ្ឋការស៊ីវិលដូចជាលោកភូឈួយខេត្តទី1 នីការិយាល័យទាំងអស់ប្រតិនិយុមហាវិទ្យាល័យនីយុវិទ្យាល័យនិងអ្នកមុខអ្នកការទាំងអស់ក្នុងទីក្រុងបាត់ដំបងពេលនោះលោកទាំងអស់ស្លៀកពាក់តាមឯកសណ្ឋានតាមយុសៈរៀងៗខ្លួនយ៉ាងត្រឹមត្រូវស្អាតបាតគ្រប់គ្រប់ញញឹមត្រៀមខ្លួនរងចាំនៅទីនោះជាស្រេចដើម្បីទទួលសម្ដេចឪជាទីនឹករលឹកក្បួនឡានទាំង4គ្រឿងហែចេញពីសាលាខេត្តបាត់ដំបងរួចបោះឆ្លងស្ទឹងសង្កែតាមស្ពានថ្មចាស់ទៅកាន់ផ្លូវជាតិលេខ5 ពេលនោះមានឡានស៊ីមួយគ្រឿងបើកបរពីមុខនាំផ្លូវក្នុងឡានស៊ីមានតែមេខ្មែរក្រហមម្នាក់មានកាន់កំភ្លើងខ្លីនៅនឹងចង្កេះក្បែរអ្នកបើកបរនៅបាំងខាងក្រោយមានយោធាក្មេងៗ3នាក់កាន់កំភ្លើងអាអាយកែងគ្រប់គ្រប់ដៃជាអ្នកការពារមើលចុះ
ពីក្មេងប្រុងប្រយ័ត្នទេព្រោះវារៀនសូត្របានស្គាល់ចំណុចខ្សោយនៃវីរៈជនខ្មែរទាំងនោះច្បាស់ណាស់វាមើលងាយវាសន្និដ្ឋានលោកទាំងអស់នោះជាកូនទន្សាយអត់ឃ្លានឬតែឈ្មោះសម្ដេចអើក៏បោសម្រុកចូលអន្តៈដោយឃើញចេកទុំមានលោកធំខ្លះដែលមិនទាន់មានឈ្មោះក្នុងបញ្ជីដោយមកពីខ្លួនទៅនឹងផ្លាស់មកដល់ខេត្តបាត់ដំបងក៏ទៅទទួលសុំគេទៅជាមួយដែរ ក្បួនឡានទាំងប្រាំគ្រឿងបតាមផ្លូវជាលេខប្រាំលុះទៅដល់ភូមិអូតាមៀវស្រុកមោងឫស្សីមានផ្លូវលំមួយកាច់បត់ទៅឆ្វេងទៅកាន់ភូមិជ្រៃមេខ្មែរក្រហមបញ្ឈប់ឡានស៊ីបរួចលោតចុះធ្វើសញ្ញាបញ្ឈប់ឡានកំងទាំងបួនគ្រឿងព្រមទាំងស្រែកបញ្ជាឲ្យអ្នកជិះឡានទាំងអស់ព្រមទាំងអ្នកបើកបរចុះពីឡានមិនបាច់យកអ្វីតាមខ្លួនទេរួចបញ្ជាឲ្យបណ្ដាគ្នាទៅកាន់ភូមិជ្រៃព្រោះសម្ដេចអើចោទធម្មភេកជ្ជៈ
ដែលអង្គការបញ្ជាឲ្យរៀបចំខ្សែត្រៀមពួនរងចាំជាស្រេចយ៉ាងម៉ត់ចត់ពេលនោះកំភ្លើងត្បាល់ធុន 320 មីលីម៉ែត្រ 81 មីលីម៉ែត្រនិងអាកាស 48បាញ់ចេញពីទិសទាំង 8 ស្រោចគ្រាប់មកលើដោយរន្ទះអ្នករងគ្រោះស្លាប់ក៏លើគ្នាគ្មានសេសសល់ដល់ម្នាក់ឡើយខ្មោចទាំងនោះមានគេបានឃើញផ្ទាល់ភ្នែកនិងស្គាល់គឺលោកភូឈួយខែទី 1 ទី 2 លោកនួនសាមីនជាចាងវ៉ាងពុនធនីគារលោកស៊ុនសាវ៉ាត់ជាចៅហ្វាយស្រុកសង្កែលោកណននីវាជានាយកវិទ្យាល័យលោកយូហរ៉នជានាយកមហាវិទ្យាល័យលោកតូចខឿមជាសាស្ត្រាចារ្យលោកកៅយូឡុងជានាយកផ្នែកហិរញ្ញវត្ថុខេត្តលោកសានធូមេខុំស្វាយប៉ោលោកគីសានហូនិងលោកហ៊ូតុងហានជាថការងចាក់អាឈើមួយសន្ទុះមានឡានឡង់រវែមួយគ្រឿងមកដល់ ក៏បញ្ជាអ្នកបើកបរថ្មីបួនអ្នករួចមេខ្មែរក្រហមបញ្ជាឲ្យដោះលេខឡានកំមងក្រវ៉ាត់ចោលរួចឡើងបើកបរឡាននោះតាមឡានស៊ីបរបស់វាចូលទៅក្រុងបាត់ដំបងវិញថ្ងៃដដែលម៉ោង 7:30មានឡានធំៗគ្រប់ធនប្រមាណ 30គ្រឿងតម្រៀបជួរខាងជើងវិទ្យាល័យព្រះមនីវងនិងមួយជួរខាងលិចរហូតដល់វត្តភីភីដើម្បីដឹកទីហ៊ានចេញពីវិទ្យាល័យនេះបញ្ឆោតថា គួរតែចេញពីទីក្រុងបាត់ដំបងភ្លាមៗព្រោះអាមេរិកាំងមកទម្លាក់គ្រាប់បែកក្នុងពេលឆាប់ៗនេះក្បួនឡានចំនួន30គ្រឿងនេះដឹកនាំទីហ៊ានទៅកាន់និគមសម្ដេចអ៊ូវខុំតាមីនមានទីហ៊ានម្នាក់ឈ្មោះស៊ឿនសល់នៅរស់បានអធិប្បាយថាពេលនោះម៉ោង 5:00 ដំណាងអង្ការឲ្យបញ្ជាបញ្ឈប់ឡានទាំងអស់ជាហោហែតាមផ្លូវជាតិលេខ 5វាស្រែកបញ្ជាឲ្យទីហ៊ានទាំងអស់ចុះពីឡានព្រមទាំងប្រាប់បន្ថែមថា មិនបាច់យកអ្វីតាមខ្លួនឡើយវាបញ្ជាឲ្យចូលទៅកាន់និគមសម្ដេចអ៊ូវលុះដល់ផុតតែបន្តិចពីថ្នល់តែប៉ុណ្ណោះវាបញ្ជាឲ្យដើរចុះទៅវាស្រែខាងឆ្វេងដៃវាបញ្ជាឲ្យតម្រង់ជួរគ្នាបានត្រឹមត្រូវការពើកន្លែងនោះជាកណ្ដាលអន្ទាក់ខ្សែត្រៀមនៃឃាតករអាថ៌កំបាំងវាពាត់រងចាំបាញ់សម្លាប់ចោលជាស្រេចដូច្នេះដល់នាទីក្រោយពីការតម្រៀបជួរស្រាប់តែកំភ្លើងគ្រប់ធន បាញ់ស្រោចគ្រាប់ដោយរន្ទះសម្លាប់ទីហ៊ានដល់កំសត់ទាំងនោះគ្មានមេត្តាត្រូវស្លាប់គោលើគ្នាសឿនដែលនៅរស់ដោយមកពីចេះក្រាបបន្លប់ជាមួយខ្មោចរហូតដល់ពាក់កណ្ដាលយប់ជ្រៅទើបលូនវាចេញមកពីទីនោះមកបានថ្ងៃទី 23 មេសាដដែលប្រហែលម៉ោង 4:00រសៀលមានឡានកំមុងដប់គ្រឿងរៀបក្បួននៅផ្លូវជាតិលេខ 5 នៅមុខវិទ្យាល័យអាប់ខុតពេលនោះឃើញមិត្តសុយលោតចុះពីឡាន 10 មានបញ្ជីមួយសន្លឹកនៅដៃដែលចូលទៅកាន់បរិវេណសាលាដែលមានអស់លោកនិមឺនទាហានរងដែលត្រូវគេប្រមូលមកពីគ្រប់ទិសទី 400 នាក់ តម្រៀបជួរជាស្រេចរងចាំនៅទីនោះមិត្តសុយក៏ហៅឈ្មោះរួចបញ្ជាឲ្យដើរចេញទៅឡើងឡានជាហោហែដោយកុហកថានាំយកទៅរៀនសូត្រនៅខេត្តសៀមរាបក្បួនឡាននេះបោះឆ្លងកាត់ស្ទឹងសង្កែតាស្វៀនថ្មីទៅកាន់ផ្លូវជាតិលេខ 5បោះឆ្ពោះទៅខេត្តសៀមរាបមុខក្បួនឡាននេះ មានឡានសិបមួយគ្រឿងដែលមានមេខ្មែរក្រហមបួននាក់ជិះនៅក្នុងនោះបើកបរនាំផ្លូវខាងក្រោយមានឡានរងរវែពីរគ្រឿងមានយោធាក្មេងៗប្រហែល 18 នាក់កាន់កំភ្លើងអាកាយកែងគ្រប់ដៃជាអ្នកការពារជូនដំណើរលុះក្បួនឡានទៅដល់ភូមិបាត់កងឡានស៊ីបឈប់មេខ្មែរក្រហមលើកដៃជាសញ្ញាបញ្ជាឲ្យឡានទាំងអស់ឈប់មេខ្មែរក្រហមលោតចុះពីឡានរួចស្រែកបញ្ជាឲ្យទាហានរងទាំងអស់នោះចុះពីឡានតម្រៀបគ្នាជាជួរបួនបួនអ្នកតាមបណ្ដោយថ្នល់ស្រាប់តែរំពេចនោះមានក្រុមអាថ៌កំបាំងដូចច្រើនលើសលប់ចេញមកបង្ហាញខ្លួនស្លៀកពាក់ខ្មៅមានតូចតូចមុខមាត់មិនមែនជាខ្មែរទេមានអាវុ
ពេលនោះមានមនុស្សប្រហែល100នាក់ឥតអាវុធលោតចេញមករួចចាប់ទាហានរងទាំងអស់នោះចងស្លាប់សេកបួនបួននាក់ប្រអប់គ្នារួចហើយក៏បាញ់សម្លាប់ចោលនៅទីនោះ ស្រុកមង្គលបុរីមានកសិដ្ឋានខ្មែរជប៉ុនមួយស្ថិតនៅក្បែរផ្លូវជាតិលេខ5 ចាប់តាំងពីប្រទេសកម្ពុជាកាលសង្គ្រាមគេយកកន្លែងនោះជាទីតាំងកងទ័ពជាតិនៅថ្ងៃទី 19 មេសាមានក្រុមឃាតករអាថ៌កំបាំងដ៏ច្រើនលើសលប់ចេញមកបោះទីនោះជាប់តាំងពីព្រលឹមលុះដល់ម៉ោង 9 មេរបស់វាស្រែកតាមមេក្រូបញ្ជាឲ្យនាយនិងកូនទាហានព្រមទាំងប្រពន្ធកូន เอาเจ้งปิดเตะประมูลคณีจูบจุมกันด้าวีรกะสิทานลูกเจ้งมกจุบจุมสลัดบาดหายเวียบัญชีอับบันจำรอเตลเลอร์จนรงครัวแต่งอนุกรอบสร้อยลือโดยดนเตะจนรงครัวดัวสลับกองเลือกนี้เมียนซาดอนมาแนลายจะอัตบัตจำแนดังตูเตอร์ได้ลูกในนิ่งเติบแต่บานสดับเนียไปนี้สมสลัดแต่ตรมิสันนี่ไงสายนี่ชมนังเลือกยกเนื้อเพียบันตอโมกจุมเรียบจูนชีบันตอตีดดูชนะสมอันลูกในนิ่งกันยารงจำสดับกุมใบคาน ស្វែងយល់ពីភាសាបាលីខ្មែរចាសសម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នេះថ្ងៃនេះលោកអ្នកនាងនឹងបានស្ដាប់នៅនេតិស្វែងយល់ពីភាសាបាលីខ្មែរ จะสำหรับในตีนี้สู่เด่งด้าวโดยโลกสวรรค์ทีแต่การโลกแจกแกงดิฉันเนสโซมอันโลกในนิยงกัญญาตามด้านสตับโดยต่อเติมขยมบาลสวรรค์ทีโซมจมเรียบสู่ปริมาณสตับสุขมาโป๊ะแต่งครองนังกลายประเทศต่างอ๋อจิตติเมตรัยบาลสำหรับในตีสไฟยูปีเพียซาบลัยขมาบาลสัปดาห์นี้เคยทำดอลสัปดาห์ที่หกสิบปีหายบาลเรียกมันระบายยืมโดยสองใบดองคือโลกแจกแกงจมเรียบสู่โลกแจกแกงบาล บัลลูแจกแกงสัปดาห์นี้คือสัปดาห์ที่หกสิบปีหายสำหรับเนตตี้สไฟน์ยูปีเพียซาบลัยนงบัลสำหรับสัปดาห์นี้ได้ลูกแจกแกงหนึ่งมีนเอาไว้สำหรับนำไปเลือกล่างมกมองหันประจิมต์นำไปเถื่อกาบอกทรายบรรทออที่นู่นบัลบัลอาจจะตีหกสิบปีนี้ยำกับบ้านเพื่อสำนาบริยาอย่างตีเพียซาบลัยดำเนินเปียทางกอลูบาย บ้าได้ตรายเรียนนังรูปจำละในขนมจุงเนียร์ไตระบอบประการแล้วก็อัตบวนบารายนั้นบ้าพองได้แต่บ้านบนกระจับดาวในชมโซมรอดเนียบองโอนก็โดยเจียประอังกุบอังได้เรียนเพียซาบาลัยจมูกน้ำเชียวไม่โซมแม่ออกเนียตาเปรียทอในศาสนาประกาวเนียกุมโนโปริศาสตร์บอกมาแต่บ้านสบาย ในระดับตรงนั้นตรงไหนนี้บาสมบองโอนหรือตายดังเนี่ยโมเสตเตเปรียพระกุเวตุเปรียอารหัตุเปรียสัมมาสัมปุตุเปรียกุณกายเจียเปรียทิริเนี่ยโมเสตเตเปรียพระกุเวตุเปรียอารหัตุเปรียสัมมาสัมปุตุเปรียกุณกายเจียเปรียทิริเนี่ยโมเสตเต พระพยาธิเรียนโตพระอารหันโตพระสัมมาสัมพุทโธพระคุณกายเจียพระยาธิเรียนยะโมเตเตพระพยาธิเรียนโตพระอารหันโตพระสัมมาสัมพุทโธพระคุณกายเจียพระยาธิเรียนยะโมเตเตพระพยาธิเรียนโตพระอารหันโตพระสัมมาสัมพุทโธพระคุณกายเจียพระยาธิเรียน รีเกียร์ยานเจริญดวงกายพระกอริยกตังกังราตาโตใจอันเจริญดวงกายพระเมตรัยพระเนียงเจพระเนียงจอมพระเนียงจุมจุมนุ่มใดอันเจริญดวงกายพระเมเนลโวโปริสาเตียงพรามรอยเจริญดวงกายพระปาโรมเรียจังพรามรอยอันเจริญดวงกายสกะกายเตสกะกายพวก อันเชิญดวงกายพระเสด็จอาเมตรัยไตรโพธิสัตว์โตมันเชิญดวงกายระบอบพระองค์กรุพระองค์รอดเนียนิมนต์ประดับพระสวรรค์บานสมได้
ឬក៏លក្ខកំបាំងទីនេះចឹងមានន័យថាគេត្រូវបាយនឹងមិនឲ្យយើងឃើញគៀមទេរហូតដល់ 14 ដល់ 20 30 ឆ្នាំទៅបានយើងដឹងថាអូឬនេះយើងចាញ់បោកគេរួចទៅហើយរឿងអីដូចជាបារាំងយើងសេថានគរខ្មែរមានពីរចេនឡាលើចេនឡាក្រោមចឹងអ่ะ
ដោយបាយខែរតាដោយរੂចំណាក់បានបរិយាយជារូបភាព
ស្វាមានពីរនៅក្នុងលោកស្វាមួយជាស្វា
ខ្មែរបានបាទបាទបីມັນມັນយល់ដល់នៃទឹកដីលុះដល់គេចង់ប្រើពាក្យនោះទៅជាពហុពាក្យវិញគេនឹងដាក់រោកាលណាដាក់រោទៅជំនួយឲ្យពាក្យនោះខ្លាយទៅជាពហុពាក្យមានអស់លោកណាណោះឆើតមែនតើមានគ្រូខ្ញុំថា
ប្រពន្ធរបស់ប្តីម្នាក់គួរដែលមានភារៈអរិយសាចាត់ចែងគ្រប់គ្រងកិច្ចការផ្ទះសម្បែងនិងគ្រួសារកូនចៅជាប្រមុខតំណាងឲ្យប្តីដើម្បីរក្សាប្រកបរួចរាល់សម្បត្តិឲ្យបានយូរអង្វែងតទៅរៀងទៅអញ្ចឹងការងារប្តីប្រពន្ធ
បាទអរគុណលោកចៅកៀងបន្តនេះចង់ជម្រាបសួរលោកចៅកៀងថាព្យុញជំនះអាសវៈនឹងនៅក្នុងតួអសព្យុញជំនះខ្មែរនឹងថាតើព្យុញជំនះអាសវៈនឹងមានប្រមាណដែរហើយអ្នកប្រាជ្ញខ្មែរនឹងបង្កើតឡើងដើម្បីអ្វីដែរលោកចៅកៀងបាទហើយហេតុអ្វីបានអូបាអនឹងយើងដាក់ខាងមុខអាគ្រូសាក៏វាមិនកាច់អាគ្រូសាដែរដាក់មុខគ្រូសាក៏វាអត់កាច់ដែរមានន័យថាអមួយឥឡូវនាំគ្នាយកអទៅដាក់ដល់ដាក់ខាងមុខខាងមុខគ្រូសាទាំងអស់វាអត់ត្រូវកាច់គ្រូសានឹងឲ្យទៅជាអាគ្រូសាទេអាចបោះក៏ដូចគ្នាដែរអត់អាចកាច់បានទេតើតែយើងដាក់សម្រាប់ពីរទៅបោះបង្កាច់បាន
ai đó đã trai xa tới bằng cách bàn á trong miền nơi tha à to miền tập đi tới cái hai ạ thuộc về ạ chuyện chuyện nè và tha mình sẽ bàn tha chia ạ khổ xa ai còn mình sẽ bàn tha chia khổ xa trong miền xa bà lấy to thì dân chơi ạ to o nâng ở chỗ ba o nâng dân a là a thì nhớ cười miền tùm lên phi đế o vô ạ vô thầy bàn đọc về dân tạ trai xa tới dì ơ vì nơi đôi khi nên bỏ đai cả na dương ta bu xe cái toan tới mình cái toan tới an thạch bò đòi dương ta phải sắp an thạch bò chẳng việc gì nó nghe hai trên trên nè à sợ bé thầy bỏ luôn chẳng đăng dương phía xa thằng o mà đã mau hay ở đã hay ta bộ viên ở cạnh sắp bàn tê nhé ở cạnh bàn tê bà giờ mà đã lo to khơi cái bữa ta ta miễn phí khu xã nà mũi đã trở à giờ o đã đạp bán bạn bây giờ mình đã đạp với sự khám mai bỏ chứ tìm mệt rây nếu tí xoay nhuôn bì phía xa bà lấy khám mai sắp đà thì học dục bì bàn cho bàn chết mặt đo thì trong bàn chọp hay kiểu mặt xùm thay mặt nó cũng đó cả tam đàn sắp đạp rồi bỏ bây mệt nâng xùm thay mặt nó cũng đo về khám mệt rồi bỏ dưỡng cư lục trái kèng ở khuôn chụp hiệp lý lục trái kèng mà ខ្ញុំក៏សូមថ្លែងអំណរគុណដល់បងប្អូនខ្មែរដែលបានរៀនភាសាបាលីទាំងអស់គ្នាថាឡើយយើងចូលទៅក្នុងជំរឿនតាមវិជ្ជាហើយមិនយូរមិនឆាប់ទេយើងបានរៀនភាសាបាលីចាប់ពីខាងដើមមកវិញបានចង់កាលណាដែលយើងយល់ភាសាហើយបានយើងរៀនភាសាបាលីពីដំបូងមកបាន ខ្ញុំរៀនដល់ទៅជាង10ឆ្នាំជាមួយលោកតាខ្ញុំហើយខ្ញុំចង់បង្រៀនបងប្អូនតែរយៈពេល2ឆ្នាំឲ្យបងប្អូនចេះមើលអតបុរាណនឹងខ្លះតាំងបរិជួយរក្សាទៀតថាទាំងអស់ដែលដូនតាបុព្វបុរសយើងបានរក្សាទុកឲ្យបានមានភាពត្រឹមត្រូវហើយមួយវិញទៀតគឺថាពេលណាក៏គេខាងជើងនឹងបាញ់ក្របពីក្របទៀត នៅក្នុងខែទីនេះបងប្អូនខ្មែរត្រៀមមានពងទឹកមានកដុងមានពូវៀនឡានធំៗដើម្បីបងខ្យល់សម្រាប់ក្រែងលោមានខ្ជូកទឹកកកឬក៏ខ្ជូកភ្លៀងនោះធ្លាក់ចុះមកខ្លាចលួងមានការលំបាកមានគ្រោះមហន្តរាយអីកើតឡើងជាយថាហេតុ បានអញ្ចឹងខ្ញុំមានតែ5ប៉ុណ្ណឹងសូមឲ្យបងប្អូនយើងទៅពិចារណាគ្រប់គ្រប់គ្នាឲ្យសូមជួយទៅឲ្យបានរស់រៀនមានជីវិតគួងនៅគ្រប់គ្រប់គ្នាបាទសូមជម្រាបលា
ក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុស KPR ដែលអស់លោកនៅនាងតាមដានស្ដាប់នៅពេលនេះចាប់តែប៉ុណ្ណេះវិទ្យុខ្មែរប៉ុសសង្ឃឹមថាការតាមដានស្ដាប់របស់អស់លោកនៅនាងនឹងទទួលបាននូវចំណេះដឹងដើម្បីជួយពង្រីកបញ្ញាដល់សង្គមមនុស្សជាតិក្រុមការងារព័ត៌មានរបស់វិទ្យុខ្មែរប៉ុសយើងខ្ញុំនឹងវិលមកជួបអស់លោកនៅនាងនៅវេលាការផ្សាយនាថ្ងៃស្អែកជាបន្តទៀតសូមអរគុណ